mà đó rưa riêng mà đó riêng từ tua rong nơi phía ai chút từ thoa mình đó cứ riêng nơi krong bảo vật và chẳng chẳng đằng tha rưỡi đi riêng từ tua nơi phía ai chút từ thoa bẹp ná cứ dương được đằng và dương được đằng nơi về bật tích tiết cứ trong nơi sai rồi nâng ao một cái từ thoa ba ở ban chiếp có đôi chị ba khai sai riêng ban chiếp lựa bài nhà đi và chẳng rưỡi đi đã tu tua thiền âm từ tua ban cứ Mêka bà Mêka đầm bon sẽ cách bị xe tai xe phơ phơ đặt lù lơ đầy cam ở sứt rồi bỏ bật chìa bỏ rốt đại mình phá lòng bà xua tha ca đặt lù ca phơ phơ rồi bỏ cầm hôn tai xe đầm bon sẽ cách bị xe nu phơ lơ đầy rồi bỏ kê mình phá lô ọt ban thật xong mà ca anh ở nhà tìm mà chạy đầy kê tê lô chi lô cai ra một bờ chất khuôn ảnh đòi dốc tỏ la ca mọc thuộc hài cả đợt này đi mà chắc đây vật vật để quạt mình phóng quạt bát sầm nô po ở tu tu thiền âm chui sắp sai pi sẽ cam bập phết mình pro cả đây rồi bỏ tất cả không hôn tài xế có đôi chia tất cả được hai ở sài riêng để miễn phết ăn chút thì thôi sầm đập quạt để quạt mình phóng hái nè đây vật quạt mình phóng rương ai dương ta bằng biển cai đặt lu đặt từ phơi nơi lượt đây bỏ kê đây bỏ kê mình chấp chẳng lúc mình ăn phơi chẳng bán thế chẳng ở trong sông chun rương đi tạm đón tới bà mà chắc đây chứ mua lâu ôi lòng bà sông ở bêu niêu xoay rộp dựt thua đò bộ quạt phòng đòi miên chứ mua ly hồng sinh nâng chứ mua sông sở vườn đại kỳ đăng tha quạt chia mê ca nơi đồng bọn sẽ cách bị xe tai xe trong bảo vật bà rương mà lô pi nẹ đi cứ hô hẹt bị hỏi đây là bao lô lâu ôi lòng và quạt miên phong rừng nè quạt miên ban cam mà sơn bao quạt cho nè bao quạt đun lệ son son ha buôn chất sầm bờ cho ngay ti mà phai pi khai cả nhà năm pi pon phẩm buôn và quạt miên phong rừng bao quạt tăng với năm pi pon phẩm buôn nó và là thất nơi phum tập tập bắp sừng cắt bà vật krong bà vật khai xoài điện và chân hai đã đại quạt miền phong bảo bắn năng phong nơi tại miền chun khai khôi chun mình cả rốt chấp bắp tới bẩm biên hai miền mình đây là ca tiết tranh đầy ca mau sầm rạch bà sầm rạch ở cái cài lượt đầy miền phong rừng bảo kê đã lưu thực lời bà xua tha mình đây là ca nông lúc miền bát có hẳn chơi bị chia bờ đoạn để chia bị chặt đây năng từ từ cắt cái đây ớt từ xuống nó ớt đôi chị tạp nhóm đôi chị bàn đăng rưa đăng thàn trẻ bạn tăng bất đam chóm này ca bằng đăng đấy cứ khang lô ui lê như thế này bà lấy ui lê nhỉ bà còn bàn bà đăng tao từ là ca từ lô từ là ca nó nghe bà ở đó sai đường còn bà đó là pê lô từ là ca nó còn chênh lôi máu còn chênh nhà lịch khăn đang máu bà chênh ao nhà trông cháu nấu chén này thì mình bà và ao ai miên sất phơ bàn thì mình nghe đôi là nó nghĩ đồ là cá đấy có tật là cả lâu lòng nè bà nàng ơi lâu lòng nó quạt đặc biệt đang tê quạt chị đam cho bà quan tái mà tôi chỉ cắt tóc ấy trong trao nè vô ấy từ chu chai đạn được mình bà nè tùy chứ bà đại quạt miệng ẩm nát quạt cắt từ ao khang trong dầm lòi núng bà miệng sứt được mình bà miệng sứt cài plâu cài đây kê đặt lũ miệng sứt thơ plâu lượt đây ai cái chuôn bọc kê để mình cảm sứt hay hay cái lo máu ấy sẽ nè sẽ chỉ mua sẽ cái đại trong lúc ni bàn phải đăng ly hồng sinh ba lần sau ông sẽ vươn nó là lần sau ông sẽ vươn ba lần sau ông sẽ vươn nó cứ chia cái hào thái trong cái tranh ba trong đại tranh ba nơi tin nổ cái áo mê ca nó bọc cầm hôn đại làm nang ơi cầm hôn sấy cầm hôn đầm bon sẽ cái bị xe tài xe tài xe ba đại miền lục ấy mùi tiền mấy bà lô hồng sinh bà lô hồng sinh là đi nắng cứ cái đào chia làm nang ao thằng hoa hay ở quay đài đài cái hai dòng pop rip pro nó cứ vậy đừng tala ca đừng chơi mau bị khán chạy đào trong cháu nó chơi nè thử quên đàm cháu đấy kịp đăng bà ấy tao chỉ chơi nhau trong cháu chơi nè thử quên rồi thấy ăn đằng tha chơi nè nó là biết giáng mất trong vậy tha chơi xa cầm mau chơi nè cứ cởi trang giáng nó cứ toàn màn bạc ca ok này đằng tê tì mùi bà tì pí chơi mau ok chu chai cắp thơ plau dưới xe chân bà người tha plau xa thì lại bỏ rót luôn mến mình mê tê đi chỉ plau ai cái chân bà châu tơ cầm hôn bà tài xe
ដែលគេហៅថាផ្លូវទូចចាំរីកឲ្យធំហើយចាំមិនវគ្គពាន់ធ្វើសម្បទានជាមួយគេទៅមិនក៏ធ្វើចរិតអីធំថ្លៃម្ល៉េះបាទលោកភិរិតត្រឹមត្រូវណាស់រឿងនេះគឺខ្ញុំបានសួរទៅសហការីសួរទៅអាជ្ញាធរនោះអាជ្ញាធរសម្បីអាជ្ញាធរថ្នាក់ក្រុងអត់ហ៊ានហ្នឹងក៏អត់ហ៊ានដែរគាត់ថាអូអត់ហ៊ានទេព្រោះក្រុមហ៊ុនតៃសេងគេធំណាស់ធំណាស់បាទអញ្ចឹងតៃសេងហ្នឹងមិនក្តៅប្រដាប់ខេតមកទៅធ្វើច្បាយខេតទៅធ្វើច្បាយខេតមកទៅយ៉ាងម៉េចទៅធ្វើអីទៅធ្វើស្អីណាជាអ្នកអីអង្គញាស្អីទៀតបាទបាទធ្វើឯកឧត្តមអីធ្វើទៅធ្វើច្បាយខេតមកឥឡូវអញ្ចឹងធ្វើអីក៏បានដែរបាទធ្វើអញ្ចឹងមកទៅអញ្ចឹងករណីនេះតែខ្ញុំបានស្ដាប់ប្រសាសន៍របស់លោកពីអ្នកនំទេលោកហុងស៊ីងហ្នឹងហុងស៊ីងហើយនឹងលោកសោមសាវឿនទេតែគាត់តែជួឆាយដាក់ផ្លូវធ្វើលួយហ្នឹងបាទប្រជាពលរដ្ឋម្ចាស់ដីស្របច្បាប់គាត់ទៅតវ៉ាបែរជាលោកពីរអ្នកហ្នឹងគាត់និយាយថាគាត់ធ្វើតាមនីតិការសម្រាប់របស់តុលាការទេតុលាការទៅវិញហើយតុលាការហ្នឹងអត់បានឃើញយកឯកសារទៅឲ្យលោកអីអុយលៃនេះមកនេះធម្មតាត្រូវតែជូនដំណឹងនីតិការហ្នឹងត្រូវតែជូនដំណឹងសារក្រមហ្នឹងត្រូវជូនដំណឹងថាតើលោកសម្រាប់របៀបណាតែឲ្យអ្នកណាយ៉ាងម៉េចលោកត្រូវតែឲ្យភាគីទាំងសងខាងដឹងប៉ុន្តែបែរជាលិខិតដែលថាដែលការសម្រេចនោះគឺមានតែភាគីម្ខាងវាភាគីខាងក្រុមហ៊ុនតៃសេងហ្នឹងរីឯដើមមិនដឹងអត់មាននៅណាអត់ជូនឲ្យគ្នាបានឃើញផងដល់ពេលអញ្ចឹងដាក់គ្រឿងចាក់ទៅគ្នាតវ៉ាគេបង្ហាញដែលការសម្រេចរបស់សាលាការមកថាគេធ្វើតាមសាលាការនេះក្រហមនេះតំណាងរបស់រដ្ឋហើយមិនអត់ហ៊ានមកហ្នឹងបាទពួកលោកថាអីលោកបានតែមកខាត់ទេថាធ្វើយ៉ាងម៉េចទៀតគាត់អត់ហ៊ានទៅអញ្ចឹងទៅក្រែងលោកជាអ្នកក្រៅផ្ដាប់អញ្ញាបានរបស់អ្នកទាំងនោះហ៎បាទហេតុអីបានលោកជាមន្ត្រីនៅក្នុងក្រុងប្រវត្តិមិនហ៊ានធ្វើការងារហ្នឹងបាទបណ្ដោយឲ្យលោកក្រុមហ៊ុនតៃសៃហ្នឹងរំលោភអីទៅពីម្លេះបាទបោះគេណាបាទបើសិនជាក្រុមហ៊ុនល្អបើសិនជានិយាយកាត់លោកតិចចាបើសិនជាធ្វើហ្នឹងដើម្បីប្រជាពលរដ្ឋទាំងអស់ហើយហ្នឹងដើម្បីផ្លូវហ្នឹងគឺផ្លូវរបស់រដ្ឋអានោះវាត្រូវតែនេះគឺជាផ្លូវចូលក្រុមហ៊ុនយល់ចំទៅយើងជានាយកក្រុមហ៊ុនឯងទៅទិញដីនៅក្រៅហ្នឹងបើមិនទិញគេក៏ហើយតែចោះយើងឲ្យតំណាងពីរនាក់នេះដែលមានលោកលីហុងស៊ីងនេះហើយនិងលោកសោមសាវឿននេះត្រូវតែទៅនិយាយជាមួយម្ចាស់ដីសុំគេមើលតើតាគេអាចលក់ឲ្យឬក៏គេអាចអនុញ្ញាតឲ្យជីកនៅក្រុមនឹងអត់ឬអាចឲ្យធ្វើផ្លូវអត់យើងត្រូវតែសុំប្រជាពលរដ្ឋដែលជាគាត់ជាម្ចាស់ដីនោះហើយដែលគាត់មានប័ណ្ណរបស់គាត់កម្មសិទ្ធិរបស់គាត់នោះឥឡូវប៉ណ្ណេះសិនខ្ញុំឲ្យលោកបន្តទៅទៀតសិនព្រោះរឿងហ្នឹងមានពាក់ព័ន្ធបាទព្រោះក្រុមហ៊ុនហ្នឹងគឺបានបំពេញតាំងពីដើមទីម្លេះបាទត្រឹមត្រូវសូមសឹងជើងបន្តហ្នឹងហើយតាពិតខ្ញុំបានដឹងព័ត៌មានហ្នឹងហើយគឺមានម្ដងពីរដងហើយទៅបំពេញលើដីរបស់គេហ្នឹងដាក់បកគលលើដីរបស់គេស្រាច់ចិត្តអរិគាត់បកគលគេបាទគាត់បកគលទៅទៀតបាទគាត់បកគលគេយកទៅដាក់នោះលោកពិរិទ្ធនេះឲ្យលោកចោលបាទគាត់គាត់បកគលគេហ្នឹងបានន័យថាគាត់បានលើទី1ហ្នឹងគាត់គាត់បកគលគេបកគលតែគេដាំ4 5តឹកបានន័យថាទំហំជាសសររបងបាទបានន័យថា4តឹកហើយ5តឹកហ្នឹងវាធំហ៎បាទបាទសសររបងមកផ្ទះគាត់នាំឲ្យកម្មករទៅគាស់យកចេញហើយទៅដាក់ក្នុងស្រះគេហៅបើនៅម្ដុំនោះគេហៅបៀបាទបាទដាក់ក្នុងស្រះបានន័យថារួចហើយគេរៀបចំកាយលុបចោលហ្មងកប់ចោលនឹងលើទី1បាទលើទី1ក្រោយមកម្ចាស់ដីនេះបានប្តឹងឲ្យយកមកដាក់វិញបាទក្រោយពីបានប្រមាណប្រហែលជា4 5កាយក្រោយមកបន្តមួយទៀតគឺឲ្យកម្មករកំទេចចោលហើយនេះអាងនោះអាងស្អីគេនោះទៅបំផ្លាញរបស់គេបាទអ្នកឯងមានចាហើយមានច្បាប់លិខិតអនុញ្ញាតពីក្រសួងដែនដីនគររូបលិខិតថាផ្លូវកន្លែងនេះគឺត្រូវទំហំ10ម៉ែត្រ20ម៉ែត្រពីកាលណាមកបាទបាទផ្លូវមុខផ្ទះគេដីអានោះសិតដីស្រែទាំងអស់តាមានដីនិយាយចាំសិតដីស្រែទាំងអស់អត់មានដីណាជាចំណែករបស់រដ្ឋបាទដីរបស់រដ្ឋប៉ុន្តែប្រជាជនជាអ្នកគ្រប់គ្រងបាទឲ្យយើងឲ្យយល់ចេះគឺមានប្លង់របស់គេបាទយើងចង់វាជាដីស្រែវាមិនមែនជាភូមិមកគ្រឹះភូមិឋានទេជំនាន់នោះបាទប៉ុន្តែអស់លោកទៅទិញដីស្រែនៅខាងក្រោយគេហើយចង់ធ្វើរោងចក្របាទធ្វើតំបន់អភិវឌ្ឍខ្លួនឯងប៉ះពាល់ដីរបស់គេនៅខាងមុខអត់ព្រមតាក់ទងសុំទិញសុំចែកដើម្បីឲ្យមានតម្លាភាពទៅវិញទៅមកនេះមកបំពេញយកមកហើយគេនិយាយថាម៉េចគេនិយាយថាអានឹងគេធ្វើអីគេធ្វើផ្លូវឲ្យធំនោះដើម្បីយើងទាំងអស់គ្នាតាបាទបាទសម្រាប់លោកឯងបាទមិនមែនទាំងអស់គ្នាទេគឺសម្រាប់រោងចក្ររបស់លោកក្រុមហ៊ុនលោកទេបាទគេថាឲ្យកុងតឺន័រចូលទៅកើទេបាទបើនិយាយទៅក៏មកកុហកគេបាទសិនជាលោកឯងមានបំណងធ្វើដើម្បីទាំងអស់គ្នាលោកឯងដាក់ប្រព័ន្ធលូក្នុងក្រុងទាំងអស់បាទដើម្បីកុំឲ្យស្ទះដោយអត់ដកមកស្ទះមើលបាទហ្នឹងបានគេហៅបំរើរះបានថាដើម្បីទាំងអស់គ្នា
គាត់ទៅភ្លៀងនៅប្រវត្តិលិចលិចបាទលិចប្រវត្តិហែលទៅខ្លោខ្លោលោកឯងនៅមុខមកកៅនៅមុខអីមើលខ្ញុំនឹងមិនដែលទៅអីបាទអញ្ចឹងលោកឯងកុហកគេលោកក្រុមហ៊ុនថងស៊ីនេះអើទៅបំពេញម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតបំពេញមិនឈប់មិនឈរហើយប្រជាពលរដ្ឋដែលជាម្ចាស់របងណាម្ចាស់បកគោហើយម្ចាស់ដីម្ចាស់ដីដឹងអត់ឈ្នះដឹងអត់ឈ្នះដឹងមិនឈ្នះអញ្ញាធរខ្លាចអីខ្លាចសុខបីអញ្ញាធរនៅនោះក៏អត់ហ៊ានក្រែងក្រុមហ៊ុននឹងក្រែងនៅក្រោមអញ្ញាបានរបស់បានថានៅក្រោមរស់នៅក្រោមផ្ទះរបស់លោកហែលោកជាអភិបាលខណ្ឌអភិបាលស្រុកគឺគ្រប់ក្រងគាត់មិនមែនឲ្យគាត់ចៃអាងអង្គញាទៅមកគ្រប់ក្រងលោកទេបាទពិតមែនគាត់គ្រប់ក្រងនៅពេលណានៅពេលដែលចូលក្នុងការប្រជុំអីមួយបាទធ្វើការងារសង្គមល្អល្អមួយយើងជួយយើងគ្រប់ត្រួតក៏ប៉ុន្តែចំពោះរឿងបំពេញទៅលើដីប្រជាពលរដ្ឋនេះមិនមែនយកអំណាចអស់លោកមកគ្រប់ក្រងទេអស់លោកចង់ធ្វើអតសញ្ញិនបានអស់លោកឆ្លងកាត់ភូមិឃុំស្រុកទៅញេអញ្ចឹងអស់លោកមិនមែនធំជាពួកគាត់ទេបើពួកគាត់អត់សញ្ញាក៏អស់លោកគ្មានសញ្ញាបត្រអើចង់និយាយថាគ្មានអតសញ្ញិនបានប្រើប្រាស់ដែរបាទបើលោកឯងអស់ចាម្លេះវាឆ្ងាញ់ត្រង់ចេះលោកពិរិទ្ធបាទឆ្ងាញ់ត្រង់បំពេញម្ដងជា2ដងហើយពជារត់ព្រោះរត់ប្តឹងចាញ់ហើយមិនរយុទ្ធធរឲ្យពជារត់ហើយបែរជារឿងចុងក្រោយនេះអារឿងដាក់លូទៅផ្លូវណាបាទព្រជាពលរដ្ឋដែលគាត់ជាម្ចាស់ដីហ្នឹងគាត់បានប្តឹងទៅតុលាការហើយតុលាការអត់មានរយុទ្ធធម៌ផងបែរជាចេញសេចក្តីសម្រេចមួយអាគេថាសេចក្តីសម្រេចបញ្ចប់ឯកតោភិគីបាទសេចក្តីសម្រេចបញ្ចប់គឺអនុញ្ញាតឲ្យក្រុមហ៊ុនតៃសេងហ្នឹងធ្វើផ្លូវដាក់លូលើដីកម្មសិទ្ធិរបស់ព្រជាពលរដ្ឋរបស់ព្រជាពលរដ្ឋតើលោកធ្វើហ្នឹងត្រឹមត្រូវដែរអត់លោកតុលាការបាទអញ្ចេះបើសិនជាដីផ្ទះរបស់លោកតុលាការឲ្យខ្ញុំទីហោខ្ញុំទៅដល់ហើយអាកន្លែងនេះខ្ញុំត្រូវកាច់លូឲ្យចូលដល់អញ្ចឹងចូលមកវិញចេញមកវិញហើយលោកឲ្យធ្វើអត់បើលោកមិនប្រកាសស្រែកអាយោអាយ៉ាដូចមនុស្សដូចឆ្កែខំអាឆ្កែត្រូវប្រមាណដបងដេញបាទញាច់ញាច់ទៅបំតាមស្រែកយូយូអត់ព្រមទេលោកកាត់សេចក្តីលោកអត់យល់ពីអារម្មណ៍លោកអត់យល់ពីច្បាប់ផងណាលោកបាទបើនិយាយទៅតិលហើយក៏ប្រជាជនមើលពីខាងក្រៅឃើញថាលោកពុកអលួយហ្មងណាបាទបាទពុកអលួយបើមិនពុកអលួយលោកមិនធ្វើជារឿងភ្លាវអញ្ចឹងទេហើយបើនិយាយស្រុកសម្រាប់ប្រជាពលរដ្ឋធម្មតាណាគេថានិយាយឲ្យថារដ្ឋមន្ត្រីឬក៏ស្អីស្អីហ្នឹងសើភ្លើអត់ចេះធ្វើការហ្នឹងហើយចាំតែភ្លើបាទចាំតែភ្លើព្រោះយកលុយហើយអញតែមកលុយចឹងប្រជាពលរដ្ឋដែលគាត់ជាម្ចាស់ដីគាត់ឈ្មោះលៅអ៊ុយឡុងបាទគាត់សុំអំពាវនាវទៅដល់លោករដ្ឋមន្ត្រីក្រសួងយុតិធម៌លោកអភិបាលខេត្តស្វាយរៀងបាទមេត្តាជួយរកយុត្តិធម៌រឿងនេះផងបាទព្រោះគាត់មិនអនុញ្ញាតឲ្យដាក់លូធ្វើផ្លូវនៅលើដីគាត់ទេបាទហើយបើចង់បានធ្វើផ្លូវដាក់លូសុំអស់លោកទៅតាក់ទងទិញគាត់ទៅបាទចរចាទៅជាម្ចាស់ក្រុមហ៊ុននោះទៅចរចាសុំទិញគាត់លោកដែលបានស្ដាប់ប្រសាសន៍របស់សម្ដេចតាជួរអត់ខ្ញុំគ្រាន់សួរទៅលោកវិញលោកដែលបានស្ដាប់ទេសម្ដេចបានមានប្រកាសថារាល់ក្រុមហ៊ុនអភិវឌ្ឍន៍ទាំងអស់នៅអភិវឌ្ឍន៍តំបន់ណាក៏ដោយត្រូវតែដោះស្រាយផលប៉ះពាល់ជូនដល់ប្រជាពលរដ្ឋជាមុនសិនឲ្យចប់សិនចាំអនុវត្តជាក្រោយអភិវឌ្ឍជាក្រោយវាអត់ហួសពេលទេអត់ហួសពេលទេប៉ុន្តែនេះលោកយកហេតុផលតើធ្វើផ្លូវដើម្បីទាំងអស់គ្នាមិនមែនទេដើម្បីចូលទៅក្រុមហ៊ុនលោកទេនេះនិយាយឲ្យច្បាស់លោកកុំយកហេតុផលប្រជាពលរដ្ឋមកក្រុងមកដាក់ជាមួយឲ្យទៅប្រាប់តុលាការឲ្យតុលាការនោះវាហាក់បីដូចជាមិនចោះទៅមើលទៀតតាមខ្ញុំដឹងមិនចោះទៅមើលទេបើតឡាការធ្វើជាមន្ត្រីជើង2ខ្ញុំជឿថាមិនចេញសេចក្តីសម្រេចចឹងទេបើតឡាការធ្វើជាមន្ត្រីជើង10បាទគាត់សម្រេចនៅកន្លែងគាត់ហ្មងតែគាត់មិនបានទៅមើលទស្សនវិជ្ជាជាក់ស្ដែងអីក៏ធូរថ្លៃយ៉ាងនេះបាទហើយបើសិនជាគេអាចហ៊ាននិយាយចឹងបានលោកពិរិទ្ធអាចនិយាយថាបើមិនផ្ដើមចេញពីភាពពុករលួយទេវាមិនអាចទៅអញ្ចឹងបានទេចឹងហើយក៏វាមិនកើតរឿងចឹងកើតឡើងដែរខ្ញុំហ៊ានថាអញ្ចឹងលោកចង់បានរបស់គេពេកតែដឹងបាទដើម្បីក្រុមហ៊ុនខ្លួនឯងដីនេះសិនដីស្រែតាមិនដីនៅលើផ្លូវជាតិលេខ1ណាចរិតរបស់លោកលីហុងសិងនិងលោកសោមសារឿននេះណាបាទដែលគាត់កាងឲ្យតំបន់ក្រុមហ៊ុនសេដ្ឋកិច្ចពិសេសនេះណាប្រសិនបើប្រជាជនវិញណាទៅប៉ះដីក្រុមហ៊ុនតែ1ម៉ែត្របើមិនជាប់គុកគេភ្នាល់នេះលោកបោបំពេញគេបានប៉ុន្តែបើប្រជាជនទៅប៉ះវិញបើបានកំកោតមិនកោតសោះមានរំលោភទៅលើប្រជាជន10ម៉ែត្របើថាមិនជាអាមគ្នាឯងឯងក៏ហួសហេតុពេកអាងឯអាងមានលុយនឹងធ្វើភ្ជុះធ្វើភ្លៀងបាទនេះគេហៅថាពួកក្រុមលោកបំពល់បរិយាកាសហើយបំពល់បរិយាកាសសង្គមហើយបាទនេះដែលថាលោកជាអ្នករកស៊ីឯកជននេះណាបើសិនជាលោកជាមន្ត្រីរាជការវិញណាមិនដឹងជាអស់សិលឹកឆ្នោតប្រមាណទេបាទដែលគេខ្ពើមបាទដែលថាទៅធ្វើអញ្ចឹងក៏ប៉ុន្តែអាហ្នឹងក៏ប៉ះពាល់ដែរអ្នកនោះអ្នកដែលកាត់ក្តីកាត់អីនោះ
បាទគេថាចង្កោមតឡាការហងៃជាតឡាការចង្កោមតឡាការបោះរៀនរដ្ឋាភិបាលបាទកុំឲ្យគេឌីលកាលណានេះប្រជាជនឌីលអូតឡាការសម្ដេចដីជោហ៎កាត់ម្ដែលត្រូវបាទប្រជាពលរដ្ឋគាត់ខកចិត្តគាត់ទៅបោះឆ្នោតឲ្យអ្នកដែលអូទៅបោះឆ្នោតអានោះនេះគូចោលខាងស្រុកខ្ញុំមិនស្ទើទេណាបើយើងច្បាប់កន្លងបាទនៃការរស់នៅរបស់ប្រជាពលរដ្ឋគាត់ខឹងគឺថាយ៉ាប់កន្លងមកអញ្ចឹងហើយបានមានការរិះគន់រិះគន់ខាងតុលាការណាហើយដែលមានការរិះគន់ជាបន្តបន្ទាប់ហ្នឹងហើយបានរៀបរដ្ឋាភិបាលក៏ដូចជាក្រសួងយុត្តិធម៌សហការជាមួយអង្គការជប៉ុនណោះធ្វើការកំណែតម្រង់ផ្នែកប្រព័ន្ធយុត្តិធម៌កែយ៉ាងម៉េចក៏ដោយក៏ដូចជាកែបន្លែងបាទរឿងនេះអញ្ចឹងបានរហូតដល់គេឌីលគាត់ថាតុលាការមានស្តង់ដារ2ណាស្តង់ដារ2បាទនឹងចូលស្តង់ដារ2ហ្នឹងតុលាការជាទីគ្រប់បាទតុលាការជាទីគ្រប់ហើយឲ្យលួយគ្រប់ចេញចេញសម្ដេចឲ្យអ្នកធ្វើអ្នកខុសបណ្ដោយលោកពិចារណាឡើងវិញបាទទូទស្សន៍ធានអឹមគ្រាន់តែនិយាយទៅតាមពាក្យរបស់ប្រជាពលរដ្ឋដែលគាត់រងទុកទេដែលគាត់ទទួលរងទុកបែបហ្នឹងទង្វើរបស់មិនអ្នករកស៊ីមានប្រាក់ទាំងអស់នឹងគៀបសង្កត់គាត់អញ្ចឹងហើយមន្ត្រីតុលាការអនុវត្តអញ្ចឹងអញ្ចឹងប្រជាជនគាត់និយាយប្រាប់មក TNM TNM ផ្សាយអញ្ចឹងហើយក៏ប៉ះពាល់ទៀតលោកអភិបាលក្រុងបាទដែរលោកអធិការក្រុងបាទក្រុងប្រវត្តិតើលោកមានទួលនីតិទៅជួយដោះស្រាយគាត់កើតអត់តើលោកអាចធ្វើការសម្របសម្រួលជាមួយលោកអុកញ៉ាម្នាក់ហ្នឹងបានអត់បាទបាទដែលធ្វើដីបំពេញទៅលើប្រជាពលរដ្ឋលោកមានបានមើលឃើញតែប្រជាពលរដ្ឋរបស់ខ្លួនរងទុកអត់ទេអញ្ចឹងក្នុងនោះក៏សិតដែលលំនំដែលធ្វើឲ្យបាត់បង់គេថាប្រព័ន្ធនៃគណៈបកមួយដែលកំពុងតែពង្រឹងឲ្យទៅរីវិចម្រើនតែអស់លោកកំពុងតែបំផ្លាញទៅវិញបាទដោយចេះបញ្ចែងគ្នាហូតយកលុយបាទបានលុយអូតើឃើញថាទៅប្រព័ន្ធហ្នឹងมันគួរឲ្យវាកើតឡើងទេហ៎ដោះស្រាយទៅដោះស្រាយវាមិនអញ្ចឹងទៅមិនស្អីបើប្រជាជនម្នាក់ពីរនាក់រឿងនេះលោកភិរិទ្ធមុនដំបូងខ្ញុំស្មានតែអញ្ចេះទេស្មានតែថាក្រុមហ៊ុនតៃសេងហ្នឹងណាគាត់ដាក់លូធ្វើផ្លូវជូនទៅដល់ក្រុងទេហើយខ្ញុំអញ្ចឹងខ្ញុំមុនដំបូងខ្ញុំសន្និដ្ឋានថាចុះបើក្រុមហ៊ុនគេមានចិត្តដាក់លូឲ្យដាក់ធ្វើផ្លូវជូនសាលាក្រុងទៅយើងទៅចំទាស់ស្អីប្រជាពលរដ្ឋឲ្យគាត់ធ្វើទៅប៉ុន្តែដល់ពេលមើលមែនទែនអាឡូវចូលតំបន់ចូលទៅតំបន់អវត្តរបស់គាត់ហ្នឹងអញ្ចឹងវាពាក់ព័ន្ធមិនមែនប៉ុន្តែលោកបានកសាងផ្លូវនេះដើម្បីចូលទៅកលែងកលែងលោកអភិវឌ្ឍបាទក៏ប៉ុន្តែយ៉ងយល់ហើយចេះផ្លូវហ្នឹងលោកកសាងពិតជាល្អហើយបាទរាជរដ្ឋាភិបាលក៏គ្រប់គ្រងជាពលរដ្ឋក៏គ្រប់គ្រងដែរមានផ្លូវស្អាតផ្លូវល្អក៏ប៉ុន្តែផលប៉ះពាល់ណាមួយដែលកលែងលោកអភិវឌ្ឍលោកត្រូវដោះស្រាយជាមួយប្រជាពលរដ្ឋសិនបានលោកអភិវឌ្ឍទៅវាស្រួលបាទលោកដូចលោកមែនជាតាមានប្រសាមុនអញ្ចឹងថាសម្ដេចតេជោក្នុងនាមលោករាជរដ្ឋាភិបាលដឹកនាំបាទនៃរាជរដ្ឋាភិបាលលោកបានរៀបចំរួចទៅហើយបាទឲ្យក្រុមហ៊ុននីមួយនីមួយមុននឹងអភិវឌ្ឍឡើងណាដែលមានដីសម្បត្តិហើយនោះឬក៏ទៅទិញធ្វើអភិវឌ្ឍស្អីមួយនោះត្រូវតែបាទដោះស្រាយផលប៉ះពាល់សិនបាទអញ្ចឹងករណីនេះលោកលូវអ៊ុយឡុងបាទក្នុងនាមគាត់ជាប្រជាពលរដ្ឋរងគ្រោះដែលគាត់មានបានសម្គាល់សិទ្ធិកាន់កាប់អចលនទ្រព្យតែបានខ្ញុំបានជម្រាបម្ដងទៀតចុះគឺលេខ005477ចុះថ្ងៃទី22ខែកញ្ញាឆ្នាំ2009បាទគាត់មានប្លង់របស់គាត់តាំង2009ហើយក្រុមហ៊ុនទើបតែមកកើតក្រោយនេះហ្នឹងហើយទៅបំពេញវិជាជនអញ្ចឹងតែសំអត់ហើយមន្ត្រីតុលាការទៀតសោតលោកមានបានមើលទេបាទមានបានមើលប្លង់វិជាជនអត់ចាំមន្ត្រីតុលាការអាចប្រជាជនបានមានកំណត់ដែរកំណត់របស់រាជហ្នឹងបានគិតរួចហើយថាមន្ត្រីតុលាការហ្នឹងគឺជាមនុស្សពុកលួយមកមូលហេតុអីបកគោលតសររបស់ប្រជាពលរដ្ឋបើប៉ុណ្ណានេះគាត់មើលអត់ឃើញអាដែលក្រុមហ៊ុន4ទឹកបាទ4ទឹក5ទឹកហ្មងបាយលីរួចណាបាទបាទមិនលីរួចណាជាងកម្មករ4 10នាក់មកធ្វើចេញឈប់តែឈប់បកគោលគេចោលហើយអត់មានផ្ដន់ទីទូផងបាទហើយយកទៅតលាក់ក្នុងស្រះទឹកនោះវាបោះតាងជាអស្ដីគឺបំបត្តិបោះតាងគេគេអាចបដិងក្រុមហ៊ុនហ្នឹងអាចណែម្ចាស់ក្រុមហ៊ុនអាចចូលគុកបានណាពីបត់មិនផ្លែទ្រតសម្បត្តិអាចជនណាអស់លោកដូចជាហាច់ពេកហើយតលាការធ្វើអញ្ចឹងប្រជាជនមើលឃើញថាតលាការពួកលួយបាត់ហើយបាទបាទវាមិនដែលណាកាត់ក្តីចឹកទេលោកគិរិតខ្ញុំអត់ជឿកាត់ក្តីជឿកាត់ក្តីកំបាំងមុខបាទថាប្រជាជននឹងតរស៊ីនៅប្រទេសថៃអត់មានឃើញនៅហ្នឹងបាទហូចិត្តមិនមែនគាត់នៅអាមេរិកណាប្រជាជនគាត់នៅនឹងរងថ្ងៃដែរនៅរងថ្ងៃសោះចេញពីការកោះអញ្ជើញគាត់ទៅមានបញ្ហាគាត់ជាដើមមិនដឹងបាទមានបញ្ហាអីគាត់មកដល់ស្រ័យភ្លាមមានបញ្ហាគាត់ដល់ស្រ័យភ្លាមឬក៏ខាងដើមមិនដឹងនឹងអត់មានតលាក់កញ្ចប់អីឲ្យលោកបានអស់លោកធ្វើអញ្ចឹងបាទវាហួសហេតុពេក
chúng nhóm hiện giờ ta bị hô hai pe và anh chăng cả lần này ní cứ chúng bạn xong sẽ bà xong sẽ muốn lừa sân hay cầm càng nghe tu thiên âm nâng mua bản thêm tiết đã bây giờ cả này đi bọc sai chun từ đó rộn tay xuống cho thua còn đôi chút đó lúc ạp bạc hai xoài riêng ở bàn chiếc bà ở bàn chiếc tham một tay bọc lô rừng này rộng xin được khai bọc lô của bông đặt phương chân mà lưu riêng vậy chồng đó lúc ạp bạc rộng nơi không bảo vật toàn bạc đọc sài thì chẳng xung lúc ạp bạc rộng người ta cho mơ đọc sài bằng toàn phong bà công đô giờ cho nón môn lấy bánh bọc cầm con rồi hay là đang tận á rồi đang đau nào bà rồi nó kì bật đây bật đây à bật đây không ai qua chơi anh phi bà chẳng xong còn xong đo sai và toàn phong luôn trong vậy tha đo nạ ca mua gì hay là nạ ca bỏ cho nó đây là chân còn oi cần nẹp bạn xem miên ca phun cho lắm mà lư bỏ phun từ la ca rồi bỏ nạ trong nạ cho bỏ lúc rước co từ la ca thì hay là ai cái gì nhỉ xong oi ai cái gì trong trời bà còn oi ai cái kho là biếm chân cứ bị chi chân mình phân chân đi bố bà cô là bọn cái buôn pram tắc bà mấy lúc ấy ta đó cách đặt khlia rưu đặt nó có bán bát ná lúc ní mình bên ai mình bên tà là ca ai kể riêng bà cô đó lực thị trí thập tay cứ ní tà là ca ai kể riêng bài bà ná thập tay bà ná thập tay bà chẳng ở